OS River Cambodia ឯកទេសព្យាបាលសុខភាពសុខភាពនោះដល់មកភាពតាក់តងប្រជាពលរដ្ឋ25គ្រួសារហើយនឹងដំណោះដីធ្លីចំនួន88ហិកតាដែលមានលោកស្រីហែមសម្បត្តិជាតំណាងប្រជាពលរដ្ឋ25គ្រួសារជាម្ចាស់ដីដំណោះបញ្ជាក់ថាលោកអុកសីហានិងកូនប្រុសឈ្មោះហសុធានិងលោកវណ្ណោមេឃុំអណ្ដូងថ្មគឺពាក់ព័ន្ធនឹងការដំណោះដីធ្លីចំនួន88ហិកតានេះអញ្ចឹងជាអ្នកពាក់ព័ន្ធលើដីដំណោះនេះមកទល់ពេលនេះវាតាំងពីឆ្នាំ90ជាងរហូតមកដល់2012ហើយមកទល់ពេលនេះហើយគឺការដោះស្រាយមិនទាន់មានលទ្ធផលយ៉ាងណានេះហើយថ្ងៃមុននេះយើងបានអញ្ជើញគាត់បានសុំហើយយើងក៏ឲ្យអនុញ្ញាតឲ្យគាត់ធ្វើបទសម្ភាសជាមួយអនឡាញយើងដើម្បីបង្ហាញទៅដល់អាជ្ញាធរក្រសួងពាក់ព័ន្ធនិងរាជរដ្ឋាភិបាលបានដឹងដោះស្រាយជូនគាត់ផងពីព្រោះគាត់ចំណាយពេលជិត10ឆ្នាំលើ10ឆ្នាំហើយដើម្បីការទៀមទាយុទ្ធធម៌លើដីធ្លីប៉ុន្តែនៅកន្លែងនោះដូចជាអំណាចខ្លាំងណាស់លោកមេឃុំវណ្ណោមេឃុំអណ្ដូងថ្មនេះគឺលោកប្រើអំណាចខ្លាំងណាស់ដោយសារឃុំហ្នឹងតាមដែលស្ដាប់លោកស្រីហែមសម្បត្តិហើយនឹងតំណាងមកពីថ្ងៃមុនហ្នឹងគាត់ប្រាប់ថាឃុំហ្នឹងគឺមេឃុំនឹងនគរបាលប៉ុកមានកូនគាត់កូនប្រសាក្មួយគាត់នៅហ្នឹងដល់អញ្ចឹងគាត់មានអំណាចគ្រប់គ្រាន់តែម្ដងដើម្បីគ្របដណ្ដប់ទៅលើប្រជាពលរដ្ឋពវិតដីធ្លីជាមួយគាត់និងលោកអុកសីហាហើយមិនដឹងជាការផ្សាយព័ត៌មានលើយើងលើកទី2នេះមិនដឹងជាលោកអុកសីហាគាត់បានជ្រាបដែរអត់ទេខ្ញុំថាឯអាដាមអាដាមសណីឯកដែលជាមេបញ្ជាការកងទ័ពជើងទឹកលោកមានកិត្តិយសលោកមានធនធានប្រហែលជាបើលោកដឹងលោកនឹងដោះស្រាយឲ្យលោកមិនទុករឿងនេះប៉ះពាល់ជាមួយប្រជាពលរដ្ឋទេព្រោះមន្ត្រីរាជការទាំងកងកម្លាំងប្រដាប់អាវុធបើសិនណាប៉ះពាល់ជាមួយប្រជាពលរដ្ឋដោយរំលោភសិទ្ធិលើប្រជាពលរដ្ឋនោះខ្ញុំជឿថាប្រមុខរាជរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីលោកបានជៀបគឺលោកមិនអនុគ្រោះឲ្យទេលោកនឹងអភិវឌ្ឍទៅអភិក្រមទី5ដែលបានចេញនៅដើមអាណត្តិទី6នេះហើយអញ្ចឹងខ្ញុំសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងធ្វើការតំណាក់តំណងផ្ទាល់ទៅលោកអុកសីហាអាដាមសណៃឯកជាមេបញ្ជាការកងទ័ពជើងទឹកដើម្បីឲ្យលោកផ្ដល់យុទ្ធធម៌បើសិនណាមិនជឿទុកចិត្តទៅដល់លោកមេឃុំដែលលោកវណ្ណោនឹងគាត់មិនដោះស្រាយឲ្យប្រជាពលរដ្ឋទេគាត់មានការបិទបាំងព័ត៌មានទេបងប្អូនប្រជាពលរដ្ឋយើងតំណាក់តំណងដោយវិធីណាកណ្ដោយគឺឲ្យបានដឹងដល់លោកអុកសីហាដែលគេដាក់ឈ្មោះគាត់ថាពាក់ព័ន្ធនឹងដីតំណងនេះមានតង្កូនប្រុសគាត់ទៀតមាននឹងលោកមេឃុំវណ្ណោអញ្ចឹងធ្វើម៉េចឲ្យបានដឹងដល់លោកអុកសីហាខ្ញុំជឿថានឹងមានដំណោះស្រាយហើយរឿងប្រជាពលរដ្ឋនៅភូមិតំពាំងស្អុយ1តំពាំងស្អុយ2និងថ្មរួមនេះគឺថារឿងនេះយូរហើយតាំងពីឆ្នាំ90ជាងមកម្ល៉េះហើយពួកគាត់បានដាក់ពាក្យមិនដឹងហោហែទៅអាជ្ញាធរឃុំអាជ្ញាធរឃុំនោះគឺលោកវណ្ណោពាក់ព័ន្ធដែរគឺដោះស្រាយមិនបានទេលោកបានសុំទៅអាជ្ញាធរស្រុកព្រៃនុកក៏នៅតែមិនមានការដោះស្រាយបានដែរលោកក៏បានស្នើសុំទៅដល់អាជ្ញាធរខេត្តក៏គ្មានការដោះស្រាយរហូតដល់មានពាក្យមិនដឹងមកដល់ក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃក៏មានការចង្អុលបង្ហាញទៅអាជ្ញាធរខេត្តរហូតដល់មានពាក្យម្ដងមកក្រសួងតំណាក់តំណងព្រឹទ្ធសភារដ្ឋាភិបាលក៏មានចង្អុលបង្ហាញទៅអាជ្ញាធរខេត្តបាទហើយបន្ទាប់មកទៀតក៏មានការស្នើសុំអន្តរាគមន៍ពីសម្ដេចប្រធានរដ្ឋសភាក៏មានលិខិតខាងរដ្ឋសភាទៅឲ្យខេត្តនៅតែដោះស្រាយមិនចេញទៀតក្រោយឡើងមកទៀតមានលិខិតអន្តរាគមន៍ពីខុតកាឡៃសម្ដេចសេចក្ដីនាយករដ្ឋមន្ត្រីមានចំណាមានអីរបស់អាយដាមហូសធីនាយកខុតកាឡៃបាទនៅតែមិនមានការដោះស្រាយឲ្យប្រជាពលរដ្ឋទៀតហើយចុងក្រោយនេះនេះលិខិតរបស់ខុតកាឡៃសម្ដេចហើយហើយតាំងពីថ្ងៃទី9ខែមករាឆ្នាំ2013មកម្លេះអញ្ចឹងការដំណោះដីធ្លីនេះរវាងប្រជាពលរដ្ឋជាមួយអាជ្ញាធរឃុំហើយនឹងគាត់ព្យាយាមបិទបាំងព័ត៌មានហើយមានអ្នកដែលពាក់ព័ន្ធរឿងដីធ្លីជាមួយប្រជាពលរដ្ឋ25គ្រួសារមានផ្ទៃដីដល់85ហិកតានេះគឺមានអាដាមអាដាមសណីឯកអុកសេហាដែរអញ្ចឹងរឿងនេះវែងឆ្ងាយចុងក្រោយនេះប្រជាពលរដ្ឋបានដាក់ពាក្យសុំទៅក្រសួង
riêng trong đan đây là cô rút bình dị cam nâng sầm nóng thì khách xa xong chia phá rốt hỏi nâng miến ca tranh thì khách xa xong rồi bỏ phải chia phá rốt cứ lô bàn trong an bằng thích tới và mua hai em sầm bạch phết xây ở dụ học sập nam hôn ra phết pro ở dụ học sập nam hông ông gian phết pro ở dụ chất sập bí nam dương đang bay nhẹ chia đầm nang ai phải chia phá rốt chấm luôn mà phê pram cua xa miên tì đồng nơi thật nơi các bài chương phân nông ta miên phê đồng nặng lô nông phùm tập bèng xa oi muối tập bèng xa oi bí phùm ô trái phùm ẩn đông thơm mò không ẩn đông thơm mò không ẩn đông sọc bình nốc khai bà xe nụ đồng nàng và chia phá rốt dưới bàn phương lực khách của rốt chùn ai đông ông bạn vô đoàn trái chia giả phá ra rốt màn trái của xuống điệp chóng đang đây là cô rụp này cam nâng sầm nòng sầm ná xong ai đóng mấy ta chui ơn ra cung cả nạ cam ra ca đọc sài vì viết đây thì khai ra xe nốt nâng tha ban bẹp bọn ôi thuê ca vô về phía đây trong ca rộp bọc và chia bà rốt dương khi nhóm tiền mà phây pram khu xa nâng chênh bằng can đây xa lạc bắt bò rộng miên ban cam và xịt chẳng ca xa xong rồi bác quán cứ xâm đáy từ đó cả xuống đàn đây cả xuống đàn đấy có lúc có ban tranh địch khách ban tranh địch khách nè cổ rốt chún ai ạ đom ạ phí ba lấy cả nạ ạ ba khai bà xe nụ cả nấy bà chia bà rọt xa xong đôi kháng lờ nắng cứ ao ạ thang ở nhà thọ khai nâng mê ta chọc tới đôi chìa nông tạm bà thọ cưng dùng kháng lờ xóm ạ đom ạ phí ba khai chiếp thà chú mua đang bay kháng lờ đi đồng nàng và chiếc bà rốt mà phải pram cua xa xa nào xóm ổn đà cũng chui vọt về cắt phía chênh cắt phía đây chênh nâng chênh bằng can tay ban cam mà xếp tam trong hôm qua đây trong ca chạy xa đây nhờ bọc rộng cua xa can cam này mùi mùi miên tầm hôm xa rốc tết xa phẩm bay hạch ta thất nơi phùm thật bèng xa oi mùi thật bèng xa oi bí phùm ô trái phùm ảnh đông thơm mò phùm ảnh đông xa rốc nốc hai bà xe nốc chẳng bằng hà đi tốt bay lịch khách khang cả xuống đàn đây nâng cô rụp như này cam nâng sẵn nóng chánh căng bịt ngay thì đọc mùi khai ở phía bì bọn đọc bầy mà tôi bên đi có một miếng đọc sài ở quạt này ta chăn tiệm à nhà thổ bẹp bọn mình ti bẹp bọn miên là ớt đám bay thì mình đọc sài chung và chia bà rốt bằng chọc bằng hà vì viết đây thì nụ bà sân nà khám miên chăn tiệm nóng ca đọc sài tế ca vầm bưng ca xong dưới thua bà phải chia bà rốt đại rương bằng hà tổng nói đây thì mùi mình trai vô thia ní hay nâng chủ mối ở nhà thò chiếc xe lúc văn nổ mê không đông thông ní cứ nơi tại ô mình lại tiết mà tôi bị ní chuyên đọc cho nam hỏi ca đọc sài mình toàn mê nói quạt chẳng xong ai ai đọc dân mình ạ bị bác hẹt và xe lúc ai đọc bàn được tôi lịch khách hỏi hay miên nè khang thưa cầm nót bằng hàng lịch khách châu lây rồi bọc xuống đàn đây đang bị thay tì đọc mùi khai pram bì bọn đọc bấy đặt chung tới hay miên chẩm na đã oi đôi chị áp bà rong khát mùi lục xôn xôn và mục ca bằng tò chân ca mục ca bằng tò nâng nâng chỉ quát bàn phơ rưu ớt đang bị thay tì bằng bờ khai mì thô na chân áp bì bọn và đọc bấy mong lấy quát bằng phơ mới quát phơ từ quát lẹ bọn nói nâng và chân rương đi lấy nế bờ nẹ để thấy thật tuôn lắng chanh tập bà thái cho nẹ châu mà bằng tò miên bàn ăn vót bằng to chấm na rồi bỏ ai đom áp ba khai tới ai áp ba rong khai tới tuôn một tục đường bánh hạ đầy thi đi dạng bài tê hay bà chưa bỏ rọt dương quạt tu hơi dân tu tiết tha quạt sna xong áo đọc sai tầm la phim được thoa là hốt đó bỏ bắn đi tiết đây tầm nốt bài sắp bằng bay hay ta năng quạt tha đòi xa quạt ớ là tập hiếp nông ca to quá chẳng quạt tha nông ca xâm rộp xâm vô lửa viên quạt nâng lúc ốc xe ha nâng nẹ bẹp con nâng chủ mùi lúc mê khung văn nô nâng xung bây thạp bắt bong mùi chẳng nuôn của quát sốc kết tù lưu đây quát là hốt dây thạp bắt bong mùi chẳng nuôn chẳng dây ở thế bà bắt bong hà sắp phê rồi nâng sau hà sắp phê rồi của quát sốc kết tù lưu đây bắn tay đó sẽ ra bằng cho bài quát hơi nâng chanh banh ca mà xích tù sốc đây thì nói quát đôi mình đi xôi ở đây khai nâng ca tù sốc bỏ nhà thô tới hay quát miên ca áp vọt lưu tầng năm chịu phiếp cửa xa quát hay quát ai vô plong ca mà sức đây thì vô tới đặt nơi tình yêu kia mấy câu ở anh thọc đang bay vô tới áp vọt đồng nơi than đưa mũi có phương ca chịu cam xem xanh tiền chẳng nhà thọ khách nhóm chưa tha lúc nâng mưa khơi bỏ miên đi lúc nâng chẩm nát ca
ដើម្បីឲ្យប្រជាពលរដ្ឋយើងស្ងប់អារម្មណ៍ហើយឈប់នឹងការតវ៉ាឥឡូវនេះមួយទៀតថ្មីថ្មីនេះគឺប្រជាពលរដ្ឋពេលដែលឡើងមកនេះគាត់ថាពេលដែលផ្សព្វផ្សាយក្រោយពីការផ្សព្វផ្សាយក្នុងរយៈពេលណាមួយខ្លីបើអាជ្ញាធរខេត្តមិនអនុវត្តតាមលិខិតរបស់ក្រសួងដែនដីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ទេតាំងពីចុងឆ្នាំ2018មិនចុងឆ្នាំខែ5ទេ2018ហើយមកទល់ពេលនេះមួយឆ្នាំរបស់គាត់ហើយមិនទេគាត់នឹងរត់ទៅទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីរកលេខាការដ្ឋានអាដាមក្រុមប្រសាមកគ្រោះយបល់ដាក់របាយការណ៍ជូនទៅសម្ដេចនាយករដ្ឋមន្ត្រីពេលនោះសម្ដេចនាយករដ្ឋមន្ត្រីលោកនឹងឆ្ងល់ខ្ញុំជឿថាលោកនឹងឆ្ងល់ថាប្រជាពលរដ្ឋតវ៉ាដីធ្លីនេះជាង10ឆ្នាំហើយដាក់លិខិតទៅក្រសួងស្ថាប័នរដ្ឋសភារហូតដល់ខុទ្ទកាល័យគាត់ទម្លាក់ទៅអាជ្ញាធរខេត្តព្រះសីហនុហេតុអីបើគ្មានចំណាត់ការគ្មានដោះស្រាយជូនប្រជាពលរដ្ឋអញ្ចឹងអាដាមអភិបាលខេត្តក្រោយហើយដែលនៅព្រះសីហនុបានដឹងនៅរឿងនេះមិនទាន់ដោះស្រាយក៏មុនក៏មានអភិបាលមុនដែរហើយអ្នកដែលទទួលដោះស្រាយក៏ឥឡូវនេះគាត់ក៏បាត់បង់តួនាទីហើយដោយសាររឿងកន្លងមកអនុវត្តអំណាចរបស់អាជ្ញាធរនឹងជ្រុលទៅលើការអនុវត្តសារិការបស់តុលាការនោះហើយធ្វើបើបាត់បង់តួនាទីតែខ្ញុំជឿថាអភិបាលរងជំនួសអាដាមសុនស្រោនមានសុនស្រោននឹងមានអញ្ចឹងលោកមើលឯកសាររបស់ប្រជាពលរដ្ឋបានដាក់ទៅផងហើយយើងបានបង្ហោះនៅអនឡាញយើងនេះគឺគោលម្ដងតែមួយគត់គឺសូមឲ្យមានការដោះស្រាយជូនប្រជាពលរដ្ឋទៅហើយប្រជាពលរដ្ឋក៏បញ្ឈប់នឹងការតវ៉ាហើយនៅក្នុងចុងខែនេះឬក៏ដើមខែក្រោយខ្ញុំជឿថាបើគ្មានហៅប្រជាពលរដ្ឋទៅដោះស្រាយទេច្បាស់ជាគាត់ឡើងមកទីស្តីការគណៈរដ្ឋមន្ត្រីហើយព្រោះការថ្ងៃដែលយើងហៅគាត់សុំយើងនិយាយនៅក្នុងអនឡាញមួយម៉ោងតំណាង3នាក់ថ្ងៃមុននេះគាត់ថាគាត់រងចាំមើលប្រហែលជាមួយខែទៀតអញ្ចឹងបើអាជ្ញាធរខេត្តអាជ្ញាធរស្រុកនិងអាជ្ញាធរឃុំជាពិសេសលោកអុកសេហាដែលពាក់ព័ន្ធនឹងមិនដោះស្រាយមានការសម្របសម្រួលជាមួយគាត់ទេគាត់នឹងឡើងមកលេខាការដ្ឋានរបស់ដំក្រុមសាព្រោះច្បាប់ដើម្បីដាក់ឯកសារនោះទៅសម្ដេចបញ្ជូននាយករដ្ឋមន្ត្រីពេលនោះដូចខ្ញុំនិយាយដដែលថាសម្ដេចឆ្ងល់ហ្មងថារឿងនេះជាង10ឆ្នាំហើយខាងក្រសួងមហាផ្ទៃក៏ចំណាយឲ្យទៅខេត្តខាងក្រសួងតំណាក់ដងព្រឹទ្ធសភារដ្ឋាភិបាលក៏ចំណាយឲ្យទៅខេត្តខាងលិខិតអន្តរាគមសម្ដេចប្រធានរដ្ឋាភិបាលក៏ឲ្យទៅខេត្តរដ្ឋសភាបាទហោហែឥឡូវចុងក្រោយនេះមានខាងក្រសួងដែនដីទៅទៀតហើយមកទល់ពេលនេះថ្ងៃ22ហ្នឹងមួយឆ្នាំនេះ22ខែ5 2018អញ្ចឹងការសម្រានលក់របស់អាជ្ញាធរខេត្តឬមួយក៏មន្ត្រីពាក់ព័ន្ធមេតាងើបឡើងផងកុំឲ្យប្រជាពលរដ្ឋដាក់លិខិតទៅសម្ដេចឆ្ងល់ហើយមួយទៀតដែរតាមដឹងតាមលោកជំទាវសៅតីសមាជិកឧត្តមក្រុមប្រសាព្រោះច្បល់លោកជំទាវម៉ៅសំភារថ្ងៃមុនຕົកមូលជាមួយលោកចន្ទាដែលនៅមានបញ្ហាទំនាស់ដីធ្លីនៅភូមិបោះតផង់ឃុំតពាំងកញ្ញូងស្រុកតាមកក់ខេត្តតកែវនេះលោកជំទាវថាឆមាសទី2សម្ដេចបញ្ជូននាយករដ្ឋមន្ត្រីនៅសប្ដាហ៍ទី3ខែ8នេះគឺសម្ដេចនឹងប្រជុំឧត្តមក្រុមប្រឹក្សាគ្រូច្បល់ដើម្បីស្ដាប់នៅរបាយការណ៍និងមានបញ្ហានឹងត្រូវដោះស្រាយអញ្ចឹងបើស្នាប្រជាពលរដ្ឋយើងដែលមានបញ្ហានឹងគាត់មកដល់លេខាការដ្ឋានរបស់ឧត្តមក្រុមប្រឹក្សានៅទីស្តីការគណៈរដ្ឋមន្ត្រីឯកសារនេះគឺនឹងដល់ដៃសម្ដេចបញ្ជូននាយករដ្ឋមន្ត្រីលោកនឹងអាកាត់ថាយ៉ាងម៉េចហើយអញ្ចឹងឥឡូវនេះម៉ោងយើងក៏វិញនេះដែរហើយខ្ញុំរៀបរាប់តែម្នាក់ឯងមានការភ័ន្តច្រឡំឬក៏និយាយច្រំដែលខ្លះសូមអធិស្ឋានពីទស្សនិកជនដែលថ្ងៃនេះដោយបញ្ហាសុខភាពលោកម៉ែនសិតាពុននយុហើយយើងក៏មិនបានដឹងមុនហើយក៏ចូលមកនិយាយហើយគឺនិយាយតែម្ដងទៅតែបើបញ្ហាសុខភាពនេះលោកចិត្តាលោកមិនអាចនិយាយបានហើយក៏គួរតែសម្រាប់ដើម្បីថែទាំសុខភាពដែរអញ្ចឹងយើងផ្សាយក្នុងពេលមួយម៉ោងនេះមានតែព័ត៌មាន3ទេព័ត៌មានទី1គឺព័ត៌មានរបស់សម្ដេចបញ្ជូននាយករដ្ឋមន្ត្រីបរិស័ទតាក់ទងរឿងក្រមហ៊ុនដែលយកឈ្មោះគាត់របស់សម្ដេចយកទៅធ្វើការផ្សព្វផ្សាយបោកប្រាស់មហាជនទី2គឺព័ត៌មានរបស់ប្រជាពលរដ្ឋតាក់ទងរឿងដីធ្លីនៅភូមិស្រោងភូមិព្រៃស្រោងឃុំត្រាំកក់ស្រុកត្រាំកក់ខេត្តតកែវហើយនឹងទី3នេះព័ត៌មានរបស់ប្រជាពលរដ្ឋដែលសុំឲ្យអាជ្ញាធរចំណាត់ការតាមលិខិតរបស់រដ្ឋសភាក្រសួងស្ថាប័ននិងជាពិសេសឲ្យខុតកាឡៃសម្ដេចឲ្យទៅខេត្តបសិននោះគឺប្រជាពលរដ្ឋនៅភូមិតពាំងស្អុយ1ស្ពាំងស្អុយ2និងភូមិអណ្ដូងថ្មឃុំអណ្ដូងស្រុកព្រៃនុកខេត្តបសិននោះអញ្ចឹងថ្ងៃនេះយើងបានរៀបរាប់ព័ត៌មាន3ជូនដល់មហាជនដោយប្រជាពលរដ្ឋដែលជាម្ចាស់រឿងហើយបានជ្រាបហើយនឹងជឿថា
អាជ្ញាធរពាក់ព័ន្ធក្រសួងស្ថាប័នពាក់ព័ន្ធនឹងដោះស្រាយវិវាទនានារវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋរវាងប្រជាពលរដ្ឋជាមួយអាជ្ញាធររវាងប្រជាពលរដ្ឋជាមួយអ្នកមានអំណាចដូចជាតាក់ទងប្រជាពលរដ្ឋ25គ្រួសារដី88ហិកតានេះគឺតាក់ទងទៅលើលោកវ៉ាន់ណូមេឃុំអណ្ដូងថ្មនិងលោកអុកសេហាមេបញ្ជាការកងទ័ពជើងទឹកប្រចាំនៅខេត្តបរសេនុអញ្ចឹងព័ត៌មាននេះយើងនឹងបញ្ចប់ហើយសូមឲ្យការអធិស្ឋានក្នុងការនិយាយប៉ះពាល់ទៅដល់កិត្តិយសបុគ្គលឬក៏អាជ្ញាធរតាក់ទងការផ្សព្វផ្សាយព័ត៌មានជូនប្រជាពលរដ្ឋនេះព្រោះការបើកអនឡាញផ្សព្វផ្សាយសារព័ត៌មានគឺដើម្បីឲ្យអាជ្ញាធរក្រសួងស្ថាប័ននិងរាជរដ្ឋាភិបាលបានជៀសបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋនិងកង្វល់របស់ប្រជាពលរដ្ឋដើម្បីឲ្យមានការដោះស្រាយឬគ្មានចេតនាមួយបរិហាមូលបង្កាច់គេរបស់បុគ្គលឬអាជ្ញាធរអ្វីទេ។